រៀបចំខ្លួនទៅលេងផ្ទះអ្នកធ្វើការជាមួយគ្នានៅព្រៃភ្នៅដោយសារតែគាត់បូមស្រះឈូកអញ្ចឹងហើយគាត់បបួលទៅចាប់ត្រីជាមួយគ្នាតែមិនដឹងថាបានចាប់អត់ទេចាំមើលសិនឥឡូវគឺថាចេញទៅដល់ក្រៅដល់ក្រោមអូម៉ូតូទៅក្រៅហើយជិះបានមកឆ្ងាយតិចហើយត្រូវតែត្រឡប់មកវិញព្រោះអីឈឺពោះអត់អាចទៅមុខទៀតបានត្រូវត្រឡប់មកបន្ទប់វិញវាឈឺចាប់ចេញដល់ក្រៅហើយឈឺពោះហើយរត់មកផ្ទះវិញចូលបន្ទប់ទឹកទេលោកឲ្យធុញលំផុតទៅវិញហើយនេះទៅផ្ទះអ្នកធ្វើការជាមួយគ្នាមួយស្នាមកោះខ្យល់ថ្ងៃមុនកាត់ខ្យល់គាត់បូមស្រះឈូកក្រោយផ្ទះចឹងចាប់ត្រីនឹងទៅបានចាប់ត្រីទៅហូបតែម្ដងស្មានតែបានចេញទៅផងម៉ោង10លើហើយនៅផ្ទះឡើយជីមកនេះគឺជីតែម្នាក់ឯងទេតាមពិតទៅគម្រោងបបួលគ្នាមកច្រើនណាស់តែដល់ថ្ងៃកំណត់ឆាតទៅអ្នកណាក៏មិនឆ្លើយដូច្នេះហើយក៏សម្រាប់ចិត្តថាមកម្នាក់ឯងទៅបើសិនជានៅចាំម្នាក់ចាំខ្លើអញ្ចឹងគ្មានបានចេញរត់ពីផ្ទះទេហើយណាមួយគិតថាទេបើសិនជាពួកគាត់នៅចង់មកអីគាត់អាចមកតាមក្រោយបានព្រោះអីគាត់ក៏ស្គាល់ផ្លូវមកផ្ទះនឹងដែរហើយខ្ញុំតតែល្ងាចនោះបានខ្ញុំត្រឡប់មកវិញមេឃនេះចេញមកក៏រៀងអំណោយផលដែរពេលព្រឹកនេះត្រជាក់ជុំល្អអត់មានក្តៅសោះតែបើទោះជាភ្លៀងក៏មិនអីដែរព្រោះអីផ្លូវកស៊ូអញ្ចឹងយើងជិះទៅវិញក៏មិនពិបាកដែរហើយស្រះដែលបូមហ្នឹងគឺនៅខាងក្រោយជាប់នឹងលបងផ្ទះហ្នឹងឥឡូវមកដល់ផ្ទះហើយគឺថាត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់នាងម៉ៅ2នាក់នេះអត់ហ៊ានចុះទៅក្រោមវិញសោះព្រោះខ្ញុំខ្លាចវាខំហើយអញ្ចឹងវាអត់ទៅណាទេនៅវានៅឈរនឹងទៀតហើយខ្ញុំធ្លាប់មានប្រវត្តិឆ្កែខំម្ដងមិនដឹងពីហ្នឹងគឺខ្លាចមកហេតុតែនិស័យអ្នកទៅជិះទៅជុំទៅដល់ណាគឺភ្លៀងរហូតសំបីតែមកហ្នឹងមេឃធម្មតាសោះម្ដងគ្នាមេឃភ្លៀងតែម្ដងឥឡូវនៅជ្រប់ក្នុងផ្ទះចាំចាស់ផ្ទះគេមកយកខ្ញុំអត់ហ៊ានដើរទៅទេខ្លាចឆ្កែគេខំពិតឆ្កែហ្នឹងវាអត់មានធ្មេញទេតែយើងចេះតែស្រាវណានោះចាស់ផ្ទះនៅក្រោយផ្ទះនៅកំពុងទៅចាប់ត្រីពីអ្នកដីប្រពន្ធនោះហើយភ្ញៀវនេះមកចូលចាំក្នុងផ្ទះអត់ហ៊ានចេញទៅវិញឥឡូវមេឃរាំងហើយខ្ញុំក៏បានមកដល់ស្រះឈូកហើយគឺម្ចាស់ផ្ទះដើរទៅយកខ្ញុំថាបើមិនទៅយកខ្ញុំទៅគឺខ្ញុំអត់មកដាច់ខាតខ្ញុំនៅឈរចាំលើនឹងខ្ញុំឈរចាំទល់តែគាត់ដើរមកយកមិនរឹកពីអីទេតែខ្ញុំខ្លាចឆ្កែខំហើយនេះស្រះត្រីដែលគាត់បូមហ្នឹងកំពិតទៅស្រះនេះគឺស្រះដាំឈូកទេប៉ុន្តែអាចមានត្រីរស់នៅក្នុងហ្នឹងដែរអញ្ចឹងដល់ពេលដល់ខែនេះចឹងគាត់បូមដើម្បីចាប់ត្រីលក់អីហើយបើសិនជាខែវស្សាខែធម្មតាអញ្ចឹងគាត់បេះឈូកលក់វិញមួយនោះអត់មានធ្មេញទេមានតែចកោមមួយទៀតធ្មេញពេញចាស់ស្រះក៏ចិត្តបានទៀតគ្រាន់តែភ្ញៀវមកដល់ភ្លាមទៅយកភ្ញៀវមកហើយឥឡូវរៀបចំអាហារថ្ងៃត្រង់ឲ្យភ្ញៀវហើយត្រីក្រាញ់ធំល្អដល់ហើយបងប្អូនអើយនេះមើលនេះហើយត្រីរស់ត្រីអីចឹងអាណាធំនេះគាត់យកទៅលក់ហើយអាត្រីណាតូចត្រីក្រាញ់ត្រីអីចឹងគឺគាត់ឲ្យខ្ញុំព្រោះអីឲ្យខ្ញុំញ៉ាំអាធំទៅវាខាតព្រោះខ្ញុំអត់មានឲ្យលុយទេមកហូបហ្វ្រីអញ្ចឹងទៅគាត់អាចជួយហូបតែនិយាយលេងទេបងប្អូនតែប៉ុន្តែគាត់ត្រីធំដែរតែប៉ុន្តែខ្ញុំចង់ញ៉ាំត្រីក្រាញ់ឥឡូវនេះគឺគាត់កំពុងតែផ្គុំចង្ក្រាននេះយកមកបង្កាត់ភ្លើងដាក់អាំងដាក់ចង្កាក់ដាក់អីស្រួលអាំងត្រីមុនបងថារៀបចំខាងនោះទេប៉ុន្តែខ្លាចលោខ្យល់បក់ផ្សែងមកវាចំកន្លែងអង្គុយអញ្ចឹងទៅក៏ដូរទីតាំងមកដាក់គេខាងនេះវិញខ្ញុំមកនេះអត់បានជួយអីច្រើនទេបងប្អូនហើយព្រោះអីអត់មានសម្ភារៈអីគ្រប់គ្រាន់ដូចពួកគាត់ព្រោះអីកម្រងខ្ញុំថាខ្ញុំចង់ចោះក្នុងស្រះចាប់ត្រីដែរប៉ុន្តែដល់ពេលមកដល់ឃើញពួកគាត់មានទាំងស្រោមជើងផងមានទាំងខោវែងផងហើយខ្ញុំនឹងខំត្រៀមខោខ្លីដើម្បីមកចោះទឹកហ្នឹងតាមពិតទៅបើសិនជាយើងចោះទៅអញ្ចឹងវាអាចនឹងលមាស់ឬក៏ឆ្កូតនឹងដើមឈូកធ្វើឲ្យយើងឈាមជើងឈាមអីអញ្ចឹងទៅគាត់ថាមិនបាច់ចោះទេឲ្យពួកគាត់ចោះវិញបន្ទាប់ពីពួកគាត់បានហូបបាយថ្ងៃត្រង់ហើយអញ្ចឹងគាត់ចោះទៅបូមបន្តទៀតព្រោះអីនៅពេលដែលយើងឈប់បូមហ្នឹងទឹកវាជ្រាបចូលមកវិញអញ្ចឹងណាហើយត្រីគាត់ចាប់មិនទាន់អស់ទេអញ្ចឹងក៏បន្តបូមម្ដងទៀតឲ្យអស់ជាងហ្នឹងមិនចាប់ហើយក្នុងមួយថ្ងៃនេះគាត់ចាប់មិនទាន់រួចដែរបងប្អូនព្រោះស្អែកឡើងគាត់ថាស្អែកព្រឹកឡើងគាត់នៅបូមម្ដងទៀតចាប់ទៀតព្រោះត្រីវាកប់នៅក្នុងថងក្នុងផុកណាតាមនេះឈូកហ្នឹងគឺច្រើនណាស់ត្រីនោះដូចជាកំពង់ហែនហ្នឹងគឺត្រីប្រាហ្នឹងធំត្រីហ្នឹងប្រហែលជាជិត1គីឡូបងប្អូនហេតុតែនិស័យខ្ញុំមិនហូបត្រីប្រាចូលចិត្តត្រីប្រាមកដល់ឃើញត្រីប្រាហែនតែបើនិយាយពីស្រះនេះក៏មិនមែនជាដីកម្មសិទ្ធិរបស់គាត់ដែរព្រោះគាត់ជួលគេទេជួលដីខាងក្រោយហ្នឹងដាំឈូកទៅហើយគាត់អាស្រ័យផលពីដើមឈូកនឹងផងនឹងទុកបូមចាប់ត្រីលក់ផងតែខ្ញុំសូមសរសើរគាត់ដែរគាត់នឹងគឺឧស្សាហ៍ខ្លាំងណាស់ពេលព្រឹកមុនទៅធ្វើការអញ្ចឹងគឺគាត់ទៅបេះឈូកបេះកាឈូកបេះផ្លែឈូកបេះកាអាវឈូកយកទៅលក់នៅផ្សារអញ្ចឹងទៅដល់ពេលយកទៅលក់ដោះឲ្យម៉ួយឲ្យហើយអញ្ចឹងมันគាត់ចេញពីកន្លែងលក់ឈូកហ្នឹងទៅគាត់ចូលទៅកន្លែងធ្វើការក្តៅដល់ពុះវាចេញណាខ្យល់ពីតងមកឈូកមកតែដូចពុះហ្នឹងហើយមានដំបូងស្មានតែមានសត្វអីនៅក្នុងហ្នឹងតែអត់មានទេវាចេញចំហាយខ្យល់ពីក្នុងពីដើមវាពុះ
បានចង់គេទេអត់មានស្រោមជើងពាក់ភាសាដើមឈូកក្នុងនេះមានដើមឈូកច្រើនបើសិនយើងចោះជើងទៅទេវាមុតក្នុងដើមឈូកចឹងពួកគាត់មានស្រោមជើងមានអីចឹងគាត់ពាក់ស្រោមជើងគាត់ចោះទៅចាប់ក្នុងហ្នឹងចឹងយើងអត់មានយើងអង្គុយចាំហូបទៅបានហើយនោះពីអ្នកយាយតាចាប់ផ្ដើមប្រតិបត្តិការក្នុងស្រះឈូកទៀតហើយប៉ុណ្ណឹងហើយឆ្លៀតបេះផ្លែឈូកយកមកឲ្យអង្គុយតេះលេងទៀតខ្លាចលោកខ្ញុំអបសក់នៅម្នាក់ឯងព្រោះដែលថាកម្រងមកគ្នាច្រើនប៉ុន្តែចុងក្រោយមកបានម្នាក់ឯងចឹងទៅគាត់ខ្លាចអបសក់ឲ្យញ៉ាំផ្លែឈូកលេងទៅដើម្បីកំដរអារម្មណ៍ទៅពីមេឃភ្លៀងហើយឥឡូវបើកថ្ងៃមកក្តៅល្អតែមែនតែនត្មងបែកញើសដូចគេងូតទឹកហើយខ្យល់ក៏បាត់អស់ទៀតថានិយាយថាពីហប់ឈឹងតែម្ដងតែមិនអីទេវាមានមករសៀករសៀកបន្តិចម្ដងដែរហើយណាមួយដាក់ចិត្តថាមកហើយប៉ុណ្ណឹងទ្រាំបានមិនទៅបើពីមុនធ្វើស្រែអត់អីផងដល់ពេលមកអង្គុយមើលវាលស្រែមើលអីបឹងព្រៃអីចឹងទៅនឹកឃើញស្រុកភូមិខ្លួនឯងដែរគិតថាថ្ងៃណាមួយចង់ទៅលេងស្រែម៉ែដែរចង់ថតចង់អីចឹងឥឡូវបើថាមិនបានចោះស្រះហើយមានតែអង្គុយអាំងត្រីហ្នឹងហើយចាំពួកគាត់ឡើងមកវិញអានេះគឺយើងហូបលេងនៅកន្លែងចាប់ត្រីហ្នឹងទេដោយសារតែបាយអីក៏សាររួចអស់ហើយខ្ញុំអីក៏រួចដែរតែនេះគ្រាន់កំដរមាត់ទៅមកថាមកមិនបានចោះទឹកហើយមិនបានហូបត្រីទៀតស្ដាប់ទៅធ្វើដូចកំសត់ណាបើខ្ញុំទៅចេះចោះវាចោះបានទេប៉ុន្តែខ្ញុំរៀងខ្ជិលដែរដោយសារឃើញផុកជ្រៅពេកអញ្ចឹងទៅខ្ញុំអត់ចោះវិញហើយត្រីក្រាញ់នេះនិយាយពីពងឡើងពេញពោះពងមិនខែនេះខែត្រីពងទៅតែយើងមិនចាប់យកទាំងអស់ទេណាអាទូចយើងបានយកទេអញ្ចឹងបងប្អូនកុំភ័យថាំងចាប់ត្រីពងដាច់ពូជអីទេត្រីមានច្រើនណាស់កូនត្រីក្រាញ់នៅក្រោមទៀតអានេះយើងយកតែធំដែលអាចថានឹងលក់បានអញ្ចឹងមិនកាត់ចាប់អញ្ចឹងអាទូចពេកក៏គាត់អត់ចាប់ដែរហើយត្រីកាភ្លៀងវិញក៏សម្បូរដែរប៉ុន្តែគាត់ថាខ្ជិលធ្វើត្រីក្រាញ់ខែនេះសាក់ពងពេញពោះហ្មងឆ្អិនហើយអត់មានសល់ឈាមសាក់អីទេអាំងឡើងយកស្តង់ដាមានទឹកជ្រលក់តែឯងនេះមកមិនតែឯងមួយក្រុមគ្រួសារម្ចាស់ស្រះអ្នកផ្សេងទៀតកម្រងមកបាត់អស់លេងអត់ឃើញឆ្លៃឆ្លងអីបាទនិយាយពីថាត្រីចាប់ភ្លាមយកមកអាំងភ្លាមនេះនិយាយពីផ្អែមបងប្អូនជាតិហ្មងហូបបដើមើលម្ចាស់ស្រះចាប់ត្រីបដើឥឡូវមេឃចាប់បដើមកទៀតរោរឿងភ្លៀងទៀតហើយនេះតែអាំងបានខ្ទមហើយយ៉ាងណាក៏មិនអីដែរហើយនៅលើចក្រាននោះសល់ត្រីដៃមួយទៀតត្រីដៃនេះធំមួយជិតក្បែរ1គីឡូអញ្ចឹងខ្ញុំអាំងវាយូរបន្តិចដើម្បីឲ្យវាឆ្អិនល្អក្នុងហើយណាមួយខ្ញុំចូលចិត្តត្រីរៀងក្រៀមខ្ញុំអត់ចូលចិត្តញ៉ាំត្រីមើលទៅនៅសើមស្រស់ពេកទេលើត្រីក្រាញ់មុនហ្នឹងគឺខ្ញុំញ៉ាំអស់ហើយនេះចាប់ផ្ដើមដាក់អាំងថ្មីអាំងឲ្យបងម្ចាស់ស្រះនេះញ៉ាំម្ដងអញ្ចឹងអរគុណបងប្អូនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយវីដេអូបូមស្រះវគ្គ2គឺស្រះមួយកន្លែងទៀត